ចាសសូមជម្រាបសួរកូនសិស្សថ្នាក់ទី4កបួនខដែលសិក្សានៅសាលាអន្តរជាតិខមូលថ្ងៃនេះអ្នកគ្រូនឹងចូលមកបង្រៀនអូនបន្តទៀតនៅមុខវិជ្ជាភាសាខ្មែរដូចជាសូមធ្វើការត្រៀមខ្លួនហើយចាប់ដើមរៀនជាមួយអ្នកគ្រូទាំងអស់គ្នាតចាប់ដើមនៅថ្ងៃនេះមុននឹងចាប់ដើមបន្តមេរៀនអ្នកគ្រូចង់ធ្វើការពិនិត្យអនាម័យថាតើកូនទាំងអស់គ្នាធ្វើបានស្អាតដែរឬទេសូមទាំងអស់គ្នាអនុវត្តដោយធ្វើការលាងដៃជាមួយនឹងសាប៊ូ
ha អរគុណច្រើនបន្តទៀតបងប្អូនទាំងអស់គ្នាយើងទាំងអស់គ្នាត្រូវមានសម្ភារៈមួយចំនួនដូចជាសៀវភៅសិក្សាកូនថ្នាក់ទី4ចាមានកុំព្យូទ័រមានដូចជាសៀវភៅមានដូចជាទូរស័ព្ទមានដូចជាប៊ិចបន្ទាត់ហូហែដើម្បីធ្វើការកត់ត្រានៅចំណុចណាដែលសំខាន់ដើម្បីធ្វើឲ្យកូនដើម្បីកូនទាំងអស់គ្នាអាចយល់នៅមេរៀនមួយបានត្រឹមត្រូវនិងបានល្អចាអរគុណច្រើនបន្តទៀតទាំងអស់គ្នានឹងធ្វើការរំលឹកមេរៀនថាតើមេរៀនថ្ងៃមុនយើងនឹងរៀនអំពីអ្វីតោះចាប់ដើមមើលជាមួយអ្នកគ្រូទាំងអស់គ្នាចាមេរៀនថ្ងៃមុនយើងនឹងបានរៀបរៀងហើយតើតងជាមួយនឹងសំណេរសំណេររបស់យើងនិយាយអំពីការបំពេញបែបបត់ងាយងាយងាយដូច្នេះនៅក្នុងមេរៀនរបស់យើងយើងបានរៀបរៀងហើយតើតងជាមួយនឹងការបំពេញបែបបត់ងាយងាយដូច្នេះអ្នកគ្រូសង្ឃឹមថាគាត់ទាំងអស់គ្នានឹងអាចធ្វើការងាយស្រួលក្នុងការបំពេញបែបបត់នៅក្នុងការចូលរៀននៅឆ្នាំសិក្សា2020ដល់2021ដូច្នេះតាមរយៈមេរៀននេះអ្នកគ្រូសង្ឃឹមថាគាត់ទាំងអស់គ្នានឹងអាចអនុវត្តនៅក្នុងជីវភាពប្រចាំថ្ងៃបានត្រឹមខ្ញុំត្រូវចាអរគុណច្រើនឥឡូវបន្តទៀតចាអរគុណច្រើនឥឡូវនេះយើងមកពិនិត្យមើលរូបភាពតើរូបភាពនេះគឺជាអ្វីណោះនេះរូបភាពទាំងអស់នេះចារូបភាពទាំងអស់នេះគឺជាផ្ទះនេះគឺជាដើមឈើតើយើងអាចមើលឃើញវាបានដោយសារយើងមើលពីចម្ងាយឬក៏ទៅជិតចារូបភាពទាំងអស់នេះយើងធ្វើមើលបានដោយសារតែយើងមើលពីចំចម្ងាយនៅពេលដែលយើងមើលពីចម្ងាយយើងឃើញអ្វីទាំងអស់ដូចជាមិនសូវជាច្បាស់លាស់នៅឡើយទេមានថាវាប្រហាក់ប្រហែលយើងអាចប្រដូចវាទៅនឹងអ្វីមួយណាចាមួយទៀតរូបភាពមួយទៀតគឺនិយាយអំពីរូបភាពផ្ទះប៉ុន្តែរូបភាពផ្ទះនោះយ៉ាងមិនដែរយើងបានចូលទៅចិត្តអត់ចាយើងបានចូលទៅចិត្តរួចហើយហើយយើងបានឃើញវានៅចិត្តនៅភ្នែករបស់យើងដូច្នេះយើងទាំងអស់គ្នាអាចមើលឃើញវាច្បាស់នៅតែផ្ទាល់តែម្ដងអរគុណច្រើនឥឡូវនេះយើងចូលដល់មួយទៀតរូបភាពមួយទៀតចារូបភាពមួយនេះដដែលគឺនៅពេលដែលយើងចូលទៅខាងក្នុងនេះនៅពេលដែលយើងចូលទៅខាងក្នុងយើងឃើញមានទូទឹកកកយើងឃើញមានចានយើងឃើញមានតុមានកាប់អីផ្សេងដូច្នេះនៅក្នុងរូបភាពនេះយើងបានមើលឃើញរូបភាព3រូបភាពទី1គឺរូបភាពដែលនៅឆ្ងាយរូបភាពទី2នៅពេលដែលយើងចូលទៅជិតរងរូបភាពទី3នៅពេលដែលយើងចូលទៅខាងក្នុងអរគុណច្រើនឥឡូវនេះយើងនឹងសិក្សាពីមេរៀនមួយជាមួយគ្នាតទៅជាមួយនឹងសំណេរបស់យើងគឺនិយាយអំពីការពត់នេះអំពីទីកន់កន្លែងតើនៅក្នុងការតែងអំពីទីកន្លែងនេះយើងត្រូវប្រាប់ទៅលើចំណុចណាខ្លះដូច្នេះយើងមកគម្រងតែងជាមួយអ្នកគ្រូទាំងអស់គ្នានេះគឺជាគម្រងតែងហើយគម្រងតែងរបស់យើងមានដូចជាអ្វីខ្លះចាំមើលសេចក្តីផ្ដើមសេចក្តីផ្ដើមរបស់យើងនិយាយអំពីពេលវេលាហើយបន្តទៀតនិយាយអំពីទីកន់កន្លែងចាអរគុណច្រើនឥឡូវនេះយើងនឹងចូលបន្តទៀតនិយាយអំពីទូសេចក្តីទូសេចក្តីរួចហើយយើងនិយាយអំពីនៅក្នុងទូសេចក្តីយើងត្រូវគិតអំពីពុទ្ធតិភាពនៅខាងក្រៅឬមើលពីចំចម្ងាយបន្តមកទៀតយើងនិយាយអំពីតិភាពមើលពីចម្ងាយនៅខាងក្នុងនោះយើងត្រូវប្រដូចទៅនឹងអ្វីហើយវាមានទំហំដូចម្តេចរៀងរយពណ៌យ៉ាងមិនដែរណាចាហើយមួយទៀតពេលដែលយើងចូលទៅដល់តើពេលដែលយើងចូលទៅដល់យើងឃើញអ្វីខ្លះណោះចានេះគឺជាតិភាពពេលដែលអូនចូលទៅចិត្តឬខាងក្នុងដូច្នេះកូនទាំងអស់គ្នាអាចមើលបានហើយបន្តមកទៀតយើងទាំងអស់គ្នាអាចធ្វើការពណ៌នាបានត្រឹមត្រូវនឹងក្បោះបាយចាអរគុណច្រើនឥឡូវយើងមកមួយទៀតនៅតិភាពនៅខាងចិត្តសំតោះតិភាពពេលដែលយើងចូលទៅចិត្តនោះយើងឃើញមានរូបរាងឬត្រង់ទ្រីផ្សេងដូច្នេះយើងទាំងអស់គ្នាអាចធ្វើការមើលសង្កេតឲ្យបានច្បាស់លាស់ក្នុងការពណ៌នាឲ្យបានត្រឹមត្រូវចាមួយទៀតមានអ្វីខ្លះមានដូចជាផ្ទះបែបផែនសំណង់ជុំវិញផ្ទះមានអ្វីក្រៅផ្ទះមានអ្វីអណ្ដូងទឹកស្រះទឹកសាលារៀនមន្ទីរពេទ្យវត្តឬក៏ឃុំអញ្ចឹងទៅចាអរគុណច្រើនហើយចំណុចចុងក្រោយទី3វត្ថុឬសម្ភារៈមានដូចជាវត្ថុឬសម្ភារៈអ្វីដែលនៅទីនោះចាមួយទៀតយើងនិយាយពីសកម្មភាពរបស់អ្នកធ្វើឬអ្នករស់នៅទីទីនោះទៅទឹកចិត្តអ្នកធ្វើការសកម្មភាពអ្នករស់នៅទីនោះអ្នករស់នៅទីនោះជីវភាពនៅមុខរបរជំនឿនៅសាសនាទំនៀមទម្លាប់ប្រពៃណីចិត្តគំនិតចាអរគុណច្រើនសារៈសំខាន់នៃផលប្រយោជន៍ទីនោះមានសារៈសំខាន់នៃផលប្រយោជន៍ដូចម្ដេចខ្លះ
តោះទីយើងមើលសេចក្តីបញ្ចប់សេចក្តីបញ្ចប់របស់យើងយើងផ្ដោតទៅលើពីរចំណុចដែលសំខាន់ទីមួយយើងវាតម្លៃទៅទីនោះហើយទីពីរបង្ហាញចំពីចំណាប់អារម្មណ៍របស់យើងថាតើនៅទីនោះមានអារម្មណ៍យ៉ាងម៉េចដែរណាដូច្នេះកូនទាំងអស់គ្នាឥឡូវនេះយើងចូលដល់ប្រធានរបស់យើងបន្ទាប់ពីយើងបានសិក្សាគម្រោងតៃរីហើយយើងចាប់ផ្ដើមអនុវត្តផ្ទាល់សូមមើលទាំងអស់គ្នាចូលធ្វើការពណ៌នាអំពីភូមិកំណើតរបស់បងប្អូនបានធ្វើក្បាយឥឡូវនេះអ្នកគូនធ្វើឧទាហរណ៍ឲ្យកូនទាំងអស់គ្នាមើលមួយហើយបន្ទាប់មកទៀតសូមធ្វើខ្លួនឯងបន្ថែមនៅផ្ទះណាចាឥឡូវចាប់ផ្ដើមជួយអ្នកគ្រូសេចក្ដីអធិប្បាយខ្ញុំបានរស់នៅក្នុងភូមិកំណើតខ្ញុំអស់រយៈពេល10ឆ្នាំកន្លងមកហើយភូមិខ្ញុំស្ថិតនៅបណ្ដោយជួរមាត់ទន្លេមានឈ្មោះថាភូមិកោះតាងោដែលស្ថិតក្នុងឃុំសូកងស្រុកកងមាសខេត្តកំពង់ចាមភូមិនេះមានកំណើតតាំងពីបុរាណកាលមកម្ល៉េះដែលមានចម្ងាយប្រមាណ68គីឡូម៉ែត្រខាងកើតរាជធានីភ្នំពេញបើមើលពីចម្ងាយខ្ញុំនឹងឃើញមានដើមឈើធំធំព័ទ្ធជុំវិញភូមិដូចជាកូនភ្នំតូចមួយពណ៌ខៀវស្រងាត់ពេលចូលទៅដល់គេនឹងបានឃើញដើមឈើទាំងនោះជាប្រភេទដំណាំឈើហូបផ្លែមានដូចជាស្វាយខ្នុរល្មុតមកាក់ឬក្រូចជាដើមដំណាំនេះដូនតាខ្ញុំបានបន្សល់ទុកខ្លះនិងឪពុកម្ដាយខ្ញុំបានដាំបន្ថែមខ្លះពេលចូលទៅក្នុងភូមិគេឃើញផ្ទះបុរាណជាផ្ទះប៉ិតឬផ្ទះកណ្ដាំងសង់ធ្វើផុតពីដីអមជាជួរតលមុខផ្លូវលំមួយខ្សែនៅខាងផ្ទះគេឃើញមានគំនូរដំឡូងដែលទៅគាត់ថ្មីថ្មីពីចំការនិងគំនូរពតទុំដែលបានហាលទុកនៅខាងភូមិសំតោះនៅខាងត្បូងភូមិមានវត្តចាស់ដ៏ធំមួយសម្រាប់អ្នកភូមិទៅប្រារព្ធពិធីបុណ្យនានាតាមប្រពៃណីក្នុងបរិវេណវត្តមានសាលាបឋមសិក្សាដែលមាន10បន្ទប់សង់នៅទីទួលជាសាលាដែលសង់តាំងពីសម័យដើមមកនៅខាងលិចភូមិមានផ្សារមួយគេតែងហៅថាផ្សារក្រមួនមានទំហំធំល្មមដែលតាំងលក់បន្លែផ្លែឈើត្រីខ្សាច់ជាដើមសំដោះត្រីខ្សាច់ជាផលិតផលក្នុងស្រុកនិងក្រៅស្រុកនៅខាងលិចផ្សារក្រមួនមានមណ្ឌលសុខភាពមួយកន្លែងដែលមានគ្រូពេទ្យចំនួន4នាក់រងចាំបម្រើសេវាសុខភាពជូនដល់អ្នកភូមិខ្ញុំខ្ញុំពិតជាស្រឡាញ់ភូមិកំណើតខ្ញុំណាស់ព្រោះបានផ្ដល់ជីវិតដល់រូបខ្ញុំនិងបានបន្សល់ទុកអនុស្សាវរីយ៍តាំងពីកុមារភាពមករហូតមកដល់បច្ចុប្បន្នចា៎នេះគឺជាគម្រោងតៃរបស់យើងសំដោះនេះគឺជាការអនុវត្តរបស់យើងដូច្នេះសូមអរគុណទាំងអស់គ្នាធ្វើបានល្អឥឡូវនេះយើងមកលើកិច្ចការផ្ទះតើកិច្ចការផ្ទះរបស់យើងអ្នកគួរឲ្យកូនធ្វើអីណោះចូលកូនធ្វើការពណ៌នាអំពីភូមិកំណើតរបស់កូនឲ្យបានក្បោះក្បាយដែលអនុវត្តតាមគម្រោងតៃខាងលើអញ្ចឹងតាមរយៈគម្រោងតៃខាងលើយើងបានដឹងរួចហើយយើងបានដឹងថាមាន3ចំណុចដែលសំខាន់ទី1សេចក្តីផ្ដើមតួសេចក្តីនិងសេចក្តីបាញ់បញ្ចប់ចាអរគុណច្រើនដូច្នេះនេះគឺជាមេរៀនរបស់យើងតទៅជាមួយនឹងសំណេរការតែងសេចក្តីពិពណ៌នាអំពីទីកន្លែងដូច្នេះស្នាក់គូសង្ឃឹមថាកូនទាំងអស់គ្នានឹងអាចយកចិត្តទុកដាក់ហើយធ្វើបានល្អហើយបើសិនជាអូនទាំងអស់គ្នាមានចម្ងល់កូនទាំងអស់គ្នាអាចផ្ញើសារឬក៏តទៅជាមួយអ្នកគ្រូតាម Facebook ក៏បានដែរអ្នកគ្រូរីករាយក្នុងការរងចាំឆ្លើយតបទៅសំណួរទាំងប៉ុន្មានដែលកូនទាំងអស់គ្នាមានចាអរគុណច្រើនសូមព្រះប្រទានពរ